បាទបងប្អូននេះមកញ៉ាំសាវម៉ាវជាមួយខ្ញុំនេះសាវម៉ាវធម្មជាតិបងប្អូនហើយនេះអែមណាស់បងប្អូនអើយនេះឆ្ងាញ់ណាស់សាវម៉ាវ ហឹមបោះចឹងហឹម សួស្តីបងប្អូនទាំងអស់គ្នាបាទមកថតវីដេអូទៀតហើយថ្ងៃនេះបាទមកកន្លែងចការសាម៉ាវបងប្អូននេះដើមសាម៉ាវឥឡូវបេះសាម៉ាវហើយមកអង្គុយញ៉ាំបាទផ្លែសាម៉ាវនៅក្រោមដើមសាម៉ាវបងប្អូននេះ ម្នាក់ឯងមកបែបសុខស្រែបែបធម្មជាតិបងប្អូនតោះមកមើលសកម្មភាពខ្ញុំញ៉ាំសាម៉ាវហើយខ្ញុំនឹងដើរថតបាទទេសភាពជុំវិញបរិវេណបាទដីចំការរបស់ខ្ញុំនេះបងប្អូនណាតើមានអីខ្លះចឹងណាបាទ បាទដីចំការរបស់ខ្ញុំបងប្អូនហើយមានដាំដើមសាម៉ាវខ្លះខ្លះហើយនឹងដាំតរ៉េនអញ្ចឹងណាដើមតរ៉េនតែដើមតរ៉េនអត់តន់ផ្លែបងប្អូនវាទៅតែបានអាយុប្រហែលជា3ឆ្នាំហ្នឹង4ទៅ5ឆ្នាំបានផ្លែខ្លះខ្លះអញ្ចឹងណាបាទនេះសាម៉ាវបេះមិញបានប៉ុណ្ណេះនេះអង្គុយញ៉ាំថតបង្ហាញបងប្អូនលើហើយ នេះនៅខ្ចីបាទសាម៉ាវថៃបងប្អូន នៅស្រែចម្ការយ៉ាងនេះបាទមានតែដំណាំបាទហូបផ្លែតែប៉ុណ្ណេះគឺសមរម្យហើយបងប្អូនបាទបាច់ហត់ទិញគេអញ្ចឹងណាហើយយើងមានដាំបន្លែបកាបាទហូបចុកផ្សេងផ្សេងបាទជាបន្លែធម្មជាតិអីងាយស្រួលក្នុងការហូបចុកអញ្ចឹងបងប្អូនហើយខាងនេះដើមខ្នុរបងប្អូនបាទវានៅតូចតូចមិនតាន់ផ្លែទេអានេះដើមអប្រេងបាទ នេះជាទស្សនភាពជុំវិញបាទចំការរបស់ខ្ញុំអញ្ចឹងបងប្អូនជាទូទៅខ្ញុំតែងតែមកថតបាទសកម្មភាពឬក៏ទស្សនភាពផ្សេងៗនៅជុំវិញបាទដីចំការរបស់ខ្ញុំនឹងឯងដើម្បីចែកជូនបងប្អូនទស្សនាអញ្ចឹងណាបាទដើមជ័យដើមអីក៏មានដែរបងប្អូនបាទជុំវិញបាទនេះបាទក្នុងដើមតបែកបាទក្នុងដើមតបែកបងប្អូន ហើយយើងមានដើមដូងបងប្អូននេះដើមដូងបាទ4 5 6ដើមដែរបាទសម្រាប់បងប្អូនមកលេងទៅអាចញ៉ាំដូងខ្ចីបានអញ្ចឹងណាបាទហើយខាងនោះខ្ទមបាទសម្រាប់អង្គុយលេងចាំចំការបងប្អូន នេះបងប្អូនដើមស្បៃរឿងនេះតំបន់ខ្លះគេហៅថាជីកបារាំងអញ្ចឹងណាប្រភេទបាទជីស្បៃរឿងឬក៏ជីកបារាំងនេះគឺយើងយកទៅធ្វើអន្លក់ចុចមួយត្រីអាំងបាទបន្លែបាញ់ឆែវអីចឹងបងប្អូនបាទអាខ្លះយើងញ៉ាំអត់តាន់ទៅវានេះឡើងចាស់ឡើងចេញផ្កានេះហើយកន្លែងព្រំដីនេះគឺដាំដើមស្វាយកែវល្មៀតដែរប៉ុន្តែវាអត់តន់ផ្លែដែលថាដែរវានៅទូចពេកបងប្អូននេះដើមស្វាយមួយដើមដែរម៉ែទូរបស់ខ្ញុំដាំអញ្ចឹងណានិយាយទៅមានដំណាំបាទ4 5ប្រភេទដែរបងប្អូនមិនថាដំណាំហូបផ្លែគឺយើងមានតែសាវម៉ាវទេបាទដែលផ្លែហើយដើមតរ៉េននេះគឺយើងមិនតន់បានផ្លែញ៉ាំទេបងប្អូនបាទ2ឆ្នាំឯទៀតណានេះបងប្អូនអើយធ្លាក់ភ្លៀងប្រហែលថ្ងៃឥឡូវនេះបាទននោងវាចាប់ផ្ដើមក្តឹបនេះមានផ្កាមានក្តឹបនេះបាទមួយទៀតទៀតផ្លែធំនេះប៉ុនកដៃអាចបេះយកទៅធ្វើបន្លែធ្វើអន្លក់អីញ៉ាំបាននេះដើមននោងបាទអានេះគេហៅថានោងពោះអញ្ចឹងបងប្អូនបាទនេះដើមតបែកតបែកនេះក្តឹបអត់តទេកូនខ្ញុំឡើងបេះបាទញ៉ាំរហូតបិទមេដៃអាទូវាធំវាធំដែរណាតបែកតបែកខ្មែរអញ្ចឹងបងប្អូននេះទស្សនភាពនៅជុំវិញស្រែបងប្អូននេះទៅមកឲ្យគេភ្ជួរហើយប្រហែលថ្ងៃមុនហ្នឹងបាទដោយសារតែវាមានភ្លៀងអញ្ចឹងយើងអត់ទាន់បានបាទរស់ដីមួយសាទៀតឬក៏សាបព្រោះក្របស្រូវនៅឡើយទេបាទដោយសារតែអ្នកភ្ជួរនឹងកត់រវល់អញ្ចឹងបាទហើយជាមួយអាទិត្យអីទៀតទើបយើងធ្វើដីនេះស្អាតយើងបាទផ្សាបព្រោះស្រូវនៅលើស្រែនឹងតែម្ដងនេះខែនេះជាកសិករទាំងអស់គឺមិនទំនេរដៃទេបងប្អូននេះគឺភ្ជួររស់ដីអញ្ចឹងធ្វើស្រែធ្វើចម្ការបាទ នេះបងប្អូនដើមកធំថេតនេះ ដើមមួយដើមដែរដើមកធំថេតអានេះជាប្រភេទអន្លក់ជាពិសេសគឺយើងយកទៅញ៉ាំជាមួយនឹង oyster អាត្រួយខ្ចីនេះគឺឆ្ងាញ់ណាស់បងប្អូនបាទយើងផ្តប់ជាមួយនឹងត្រួយកធំថេតហ្នឹងហើយនឹងប្រភេទខ្ទឹមបំពងយើងណាបាទឈ្ងុយឈ្ងុយគឺញ៉ាំឆ្ងាញ់ណាស់ជាមួយកោះកុងអីហ្នឹងបងប្អូនណានិយាយទៅប្រភេទនេះរុក្ខជាតិមួយប្រភេទនេះណាដើមកធំថេតហ្នឹងនៅពេលដែលវាចាស់ទៅវាមានផ្កាវាមានផ្លែហើយផ្លែវាហ្នឹងគឺយើងញ៉ាំដើម្បីទម្លាក់សត្វល្អិតបានណាបងប្អូនណាអាហ្នឹងអត្ថប្រយោជន៍នៃដើមកធំថេតណាជាពិសេសគឺផ្លែវាបាទក្របវាទូចៗហ្នឹងយើងបកញ៉ាំទៅបាទមិនថាក្មេងមិនថាចាស់ទេយើងញ៉ាំទៅវាជួយទម្លាក់សត្វល្អិតបានណាអូនេះបងប្អូននេះចាប់ដើមនេះផ្កាផ្លែនេះខ្ញុំបង្ហាញបងប្អូនតែម្ដងនេះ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 ផ្លែវាបែបហ្នឹងបងប្អូនណាដើមហ្នឹងបាទអ្នកអាក្របវាហ្នឹងបាទយើងញ៉ាំអាក្របវាទូចៗហ្នឹងជួយទម្លាក់សត្វល្អិតណាបានយ៉ាងល្អប្រសើរដែរបាទបងប្អូននេះមកញ៉ាំសាវម៉ាវជាមួយខ្ញុំនេះសាវម៉ាវធម្មជាតិបងប្អូនហើយនេះកូនកូនញ៉ាំអីកូនអង្គុយញ៉ាំសាវម៉ាវមួយប៉ាប៉ាមកថ្ងៃបងប្អូនអូអូញ៉ាំមួយមួយញ៉ាំមួយមួយថ្ងៃបងប្អូនផ្អែមមុននេះដើមនៅនឹងលើក្បាលដើមមកនេះផ្លែល្អល្អថ្ងៃញ៉ាំថ្មកូនអង្គុយញ៉ាំថ្មខ្មែរយើងបាទថ្មធម្មជាតិអាហ្នឹងអត់តាន់ទុំកូនកុំបេះវាចាំពេលទុំចាំបេះណាណាញ៉ាំអត់តបកឲ្យចាំបកខ្លួនឯងកូន មិនស៊ីចៃហាមកខាំអញដូចខ្ញុំអញអស់ចាច់អញអស់ហើយអញអើយអញ អញអើយដៅអាលើจะទុំទៀតណោះមិនខ្ញុំញ៉ាំអស់ណាកូនកូនខ្ញុំញ៉ាំសាម៉ៃចង់ក្តៅខ្លួនបងប្អូនហើយញ៉ាំរាល់ថ្ងៃពេកទៅអត់ពាក់អាវកូនញ៉ាំបុកខាំ លោកតែមកផ្សារបញ្ចុកអុយបាខ្ញុំអុយបាខ្ញុំអុយបាខ្ញុំថតឲ្យបានលុយ ធ្វើវីដេអូបានលុយហ៎ ធ្វើវីដេអូបានលុយអុយ ញ៉ាំអើអត់ហៅម៉ាក់ញ៉ាំផង ចាំទៀតបាត់អូម៉ាក់អូតាទៀតញ៉ាំទៀតអត់ណែញ៉ាំទៀតអត់ អើយ ញ៉ាំដាក់សបកនេះមកកូន ធាំងចេកនេះលេង យកលេងកូន អូចុកជើង ញ៉ាំញ៉ាំ អប៉ា នោះម៉ែបេះដូងអ ឺ ដុំទុំអែណាបងប្អូនអើយនេះឆ្ងាញ់ណាស់សាម៉ាវណាបកចឹង យាយអានេះអូនស៊ីបានទៅស៊ីប៉ុណ្ណេះ ចង់បកចឹងណាវីដេអូមានតែប៉ុណ្្នឹងបងប្អូនអរគុណជម្រាបលាបាយបាយ។